ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែនបានប្រកាសដល់គណៈកម្មការនេះដែលមានក្តីក្តាំងគំភ្លេចរកក្រុមមេធាវីការពារក្តីរបស់សម្ដេចការពារក្តីដែលឥតកត់ថ្លៃការប្រកាសរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅចំពោះមុខគណៈកម្មការនេះប្រមាណ 10,000 នាក់នៅក្នុងរោងចក្រស្រុកអង្គស្នួរខេត្តកណ្ដាលនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2019បន្ទាប់ពីប្រកាសបង្កើតក្រុមមេធាវីដើម្បីជួយការពារក្តីដល់ស្ត្រីក្រីក្រទូទាំងប្រទេសកម្ពុជាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានប្រកាសផ្តល់សេវាមេធាវីនេះជូនដល់កម្មការនីណាដែលមានក្តីក្តាំងនៅតុលាការផងដែរសម្ដេចបានអំពាវនាវដល់កម្មការនីទាំងអស់មានក្តីក្តាំងសូមតាក់ទងរកសេវាមេធាវីសម្ដេចតេជោដោយឥតគិតថ្លៃការប្រកាសរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2019ក្នុងឱកាសដែលសម្ដេចបានអញ្ជើញចុះជួបសំណេះសំណាលជាមួយកម្មការនីប្រមាណ 10,000 នាក់នៅរោងចក្រក្នុងស្រុកអង្គស្នួរខេត្តកណ្ដាលសម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាហើយឥឡូវសូមជម្រាបលោកជំទាវក្រសួងកិច្ចការនារីដែលជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីសត្វឯងខ្ញុំសម្រាប់ចិត្តជម្រៅការហើយឥឡូវរកបានភវិការចំនួន 2,000 លានរៀលហើយស្មើនឹង50,000 ដុល្លារត្រៀមក្នុងដៃដើម្បីចេញដំណើរមេធាវីរបស់ខ្ញុំប៉ុន្តែខ្ញុំក៏ពងតាឲ្យអាដាមគីតដែលជាប្រធានមេធាវីរបស់រាជរដ្ឋាភិបាលជួយរៀបចំឲ្យខ្ញុំនេះមិនមែនជាធវិការរបស់រដ្ឋាភិបាលទេរាជរដ្ឋាភិបាលទេជាធវិការរបស់ខ្ញុំដែលប្រមូលគ្រីគ្រាដើម្បីរៀបចំឲ្យមានក្រុមមេធាវីរបស់នៃជួសែន1សម្រាប់ការពារកូនក្រីឲ្យស្ត្រីក្រីក្រហើយខ្ញុំគិតថាគិតចុះគិតឡើងដំបូងខ្ញុំឲ្យថា30នាក់នេះប៉ុន្តែឥឡូវមិនអាចទេមួយខែយ៉ាងតិចត្រូវមាន2នាក់មួយខែយ៉ាងតិចត្រូវមាន2នាក់យ៉ាងត្រូវ50នាក់បូកនឹងក្បាលម៉ាស៊ីនក្បាលម៉ាស៊ីនយើងអាចដាក់ប្រធាន1និងអនុប្រធាន4ដោយសារយើងមានសាលាតមានសាលាត4ភូមិភាគអញ្ចឹងអនុប្រធានទាំង4កាន់កាប់ការងារនៅតាមភូមិភាគដើម្បីការពារឲ្យស្ត្រីដែលឥឡូវនេះកំពុងនៅខ្លះនៅមន្ទីរឃុំឃាំងខ្វះមេធាវីកាត់ក្រែអត់កាត់កាត់ក្រែអត់បានអញ្ចឹងនេះជាគោលនយោបាយចំពោះស្ត្រីរបស់យើងស្ត្រីរបស់យើងខ្ញុំនឹងធ្វើរឿងនេះឲ្យចេញក្នុងក្រុងពេលវេលាដ៏ខ្លីហើយចាប់ប្រាំចេញតារាក្មួយជាកម្មការនេះពេលដែលមានរឿងក្រីក្រឡើងកុំភ្លេចរកមេធាវីរបស់ពូជួយការពារដោយមិនយកប្រាក់ពូមានកូនហើយជាលះដាក់ចេញការពារឲ្យតែស្ត្រីទេហើយស្ត្រីនោះគឺស្ត្រីក្រីក្រតែក្រុមនោះក្របសង្ដប់ទាំងគួយជាកម្មការនេះរោងចក្រផងដែរបើមានរឿងក្រីពូចេញមេធាវីនិងសេវាផ្លូវច្បាប់ដើម្បីជួយដល់គួយជួយដល់ពលរដ្ឋរបស់យើងដែលជាស្ត្រីហើយដែលមានបញ្ហាប្រឈមការលំបាករឿងក្រីឈ្នះចាញ់គឺស្ថិតនៅលើចៅក្រមកាត់ក្រីក៏ប៉ុន្តែ
តម្លៃជួលមេសេវីទេវីមិនត្រូវបានបងថ្លៃទេគឺហ៊ុនសែនបងចំនួនទាំងអស់អញ្ចឹងខ្ញុំកំពុងតែជ្រើសរើសឥឡូវមានទាំងប្រពន្ធជាវាយខេតកំពង់ចាមគួយចម្រើនក៏ជាមេទេវីម្នាក់អាចឲ្យធ្វើជាអនុប្រធានខ្ញុំពិភាក្សាជាមួយគីតិចជាមួយគីតិចថាអាចឲ្យធ្វើអនុប្រធានទទួលបន្ទុកភូមិភាគនៅបរោយហើយទទួលខាងកំពង់ចាមទៅយប់បាញ់នេះប្រពន្ធអាចកាយពីការពីខ្ញុំម្នាក់នេះតែទឹកការហើយនេះជាមេទេវីដែរខ្ញុំជ្រើសរើសស្ត្រីភាគច្រើនឲ្យចូលធ្វើជាមេទេវីព្រោះទៅការពីស្ត្រីដូចគ្នាប៉ុន្តែมันអាចចូលបរោះទាំងអស់ទេខេតឆ្ងាយឆ្ងាយអូក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2018និងលើកទិសដៅការងារសម្រាប់ឆ្នាំ2019របស់ក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2019សម្តេចតេជោហ៊ុនសែនបានបញ្ជាក់អំពីបំណងរបស់សម្តេចក្នុងការបង្កើតក្រមមេធាវីការពារក្តីដែលស្ថិតក្រោមការគ្រប់គ្រងដោយផ្ទាល់របស់សម្តេចដើម្បីជួយដល់ជនរងគ្រោះជាស្ត្រីក្រីក្របន្ទាប់ពីប្រកាសនោះសម្តេចតេជោហ៊ុនសែនក៏បានចាត់តាំងលោកគីតិចប្រធានក្រមមេធាវីរាជរដ្ឋាភិបាលកម្ពុជាឲ្យចាំបង្កើតក្រុមមេធាវីនេះដើម្បីការពារក្តីជូនស្ត្រីក្រីក្រទូទាំងប្រទេសសម្តេចតេជោហ៊ុនសែនបានថ្លែងថារហូតមកទល់ពេលនេះសម្តេចមានកញ្ចប់ថវិកាប្រមាណ500,000 ដុល្លារនៅក្នុងដៃដើម្បីត្រៀមសម្រាប់ការរៀបចំក្រុមមេធាវីសម្តេចតេជោនេះសម្តេចបញ្ជាក់ថាថវិកានេះមិនមែនជាថវិការាជរដ្ឋាភិបាលនោះទេតែជាថវិកាផ្ទាល់របស់សម្តេចនិងអ្នកគ្រប់គ្រងសម្តេចបានបញ្ជាក់អំពីសមាជិកភាពនៃក្រុមមេធាវីយ៉ាងដូចនេះថាខ្ញុំគិតថាដំបូងខ្ញុំឲ្យតែ30នាក់ទេប៉ុន្តែឥឡូវមិនអាចទេមួយខែតយ៉ាងតិចត្រូវមាន2នាក់អញ្ចឹងត្រូវមាន50នាក់បូកទាំងក្បាលម៉ាស៊ីនយើងអាចដាក់ប្រធាន1និងអនុប្រធាន4ដោយសារតែយើងមានសាលាឧទ្ធរ4ភូមិភាគអញ្ចឹងអនុប្រធានទី4គឺកាន់ការងារនៅតាមភូមិភាគដើម្បីការពារឲ្យស្ត្រីដែលឥឡូវនេះអ្នកខ្លះកំពុងនៅជាប់ឃុំឃាំងកាត់ក្តីអត់កើតដែលនេះជាបញ្ហារបស់ស្ត្រីខ្ញុំនឹងធ្វើរឿងនេះក្នុងពេលដ៏ខ្លីខាងមុខហើយចាប់ផ្ដើមចេញដំណើរ